នារីម្នាក់នេះហេតុអ្វីបានជាមានអារម្មណ៍ថាធ្លាប់ស្គាល់ម្ល៉េះ លោកប្រធានហាតខ្ញុំឈ្មោះហេសឌីនជាអ្នកគ្រប់គ្រងសាធំលោកប្រធានហាតខ្ញុំនៅបរិសុទ្ធទេណាខ្ញុំស្អាតស្អំខ្លាំងណាស់នាងហ៊ាននិយាយថាខ្លួនឯងនៅបរិសុទ្ធផងលោកប្រធានហាតមើលមកខ្ញុំវិញមក មនុស្សដូចជាគាត់ប្រហែលជាភ្លេចខ្ញុំតាំងពីយប់នោះចប់ភ្លាមភ្លាមៗបាត់ទៅហើយ ជួយផងយោនអ្នកណាជួយផង កូនខ្ញុំស្លាក់ហើយ ឯងទៅទៅឯងនៅចិត្តជាង កូនសម្លាញ់ ប្រគល់ក្មេងមកឲ្យខ្ញុំសន្តាគារយើងមានការបណ្ដុះបណ្ដាលសង្គ្រោះបឋម អរគុណច្រើនណាស់ មិនអីទេចាប់ពីពេលនេះទៅកុំឲ្យកូនរត់បណ្ដើរញ៉ាំបណ្ដើរអី តែខ្ញុំមើលច្រឡំមែនទេលោកប្រធានហាត់ព្រមជួយមនុស្សស្រីផងនាងប្រើកម្លាំងសង្គ្រោះក្មេងមិញនេះសឹងតែអស់កម្លាំងពីខ្លួននាងមិនអីទេមែនទេ ខ្ញុំមិនអីទេអរគុណលោកប្រធានហាត តើនាងឈ្មោះអ្វី តើគាត់ចំណាំខ្ញុំបានមែនទេ